គ្នាសួស្ដីមកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់អ្នកអំពីវិធី7យ៉ាងដែលអាចជួយឲ្យអ្នកស្រកទម្ងន់បានលឿននិងជារៀងរហូតតើអ្នកកំពុងព្យាយាមសម្រកទម្ងន់មែនទេមានរបស់ជាច្រើនដែលជួយដល់ការសម្រកទម្ងន់ក្រៅពីរបបអាហារនិងការធ្វើលំហាត់ប្រាណម្ដងក្នុងពេលតែមួយវាត្រូវការធ្វើផែនការត្រឹមត្រូវនិងការបដិញ្ញាចិត្តជាច្រើននេះគឺជាជំហានងាយៗមួយចំនួនដើម្បីជួយអ្នកក្នុងការសម្រកទម្ងន់ទី1ចាប់ផ្ដើមជាមួយនឹងទឹកក្រូចឆ្មាទឹកក្រូចឆ្មាគឺជាភេសជ្ជៈដ៏ល្អបំផុតសម្រាប់ការសម្រកទម្ងន់ទឹកក្រូចឆ្មាក៏ជួយឲ្យរាងកាយរបស់អ្នកទទួលបានសារធាតុចិញ្ចឹមដែលវាត្រូវការដើម្បីដុតបំផ្លាញជាតិខ្លាញ់ទៅជាថាមពលនិងបញ្ឈប់ការឡើងទម្ងន់ត្រូវប្រកាសថាអ្នកបន្តទទួលទានទឹកក្រូចឆ្មាសូម្បីតែក្រោយពេលអ្នកស្រកទម្ងន់ក៏ដងដើម្បីរក្សាទម្ងន់ថ្មីរបស់អ្នកសូមយកក្រូចឆ្មាមួយផ្លែហើយកាត់ទៅជាចំណិតស្ដើងដាក់ក្នុងកែវរួចចាក់ទឹកចូលអ្នកក៏អាចបន្ថែមស្លឹកជីអង្កាមទៅក្នុងទឹកក្រូចឆ្មាដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ទី2ទទួលទានទឹកខ្មេះប៉ោមដោយសារតែទឹកខ្មេះប៉ោមមានអាស៊ីតអាសេទិកវាល្អសម្រាប់ការសម្រកទម្ងន់អាស៊ីតអាសេទិកបញ្ឈប់ពីការបង្កើតខ្លាញ់នៅក្នុងខ្លួនទឹកខ្មេះប៉ោមក៏ជួយឲ្យរាងកាយរបស់អ្នកទទួលយកសារធាតុចិញ្ចឹមពីអាហារដែលអ្នកញ៉ាំព្យាបាលបញ្ហារំលាយអាហារនិងប្រឆាំងនឹងមេរោគផងដែរទី3ជំនួសតែកាហ្វេធម្មតារបស់អ្នកជាមួយតែបៃតងគំនិតល្អមួយផ្សេងទៀតសម្រាប់ការសម្រកទម្ងន់គឺពិសាតែបៃតងវាមានសារធាតុប្រឆាំងអុកស៊ីតកម្មជាច្រើនដែលជួយរាងកាយក្នុងការរំលាយចំណីអាហារនិងជួយក្នុងការសម្រកទម្ងន់ជាតិកាហ្វេអ៊ីននៅក្នុងតែបៃតងគឺល្អសម្រាប់ការបិទបំផ្លាញជាតិខ្លាញ់ព្រោះវាទប់ស្កាត់ជាតិខ្លាញ់ដែលចេញពីកោសិកាខ្លាញ់តែបៃតងក៏ប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាល់សេរីនិងបញ្ឈប់ជំងឺសូមបដូរតែឬកាហ្វេធម្មតាមួយកែវរបស់អ្នកដោយជំនួសតែបៃតងសរីរាង្គមួយកែវអ្នកអាចបរិភោគតែបៃតង3ទៅ4ពែងក្នុងមួយថ្ងៃទី4ធ្វើលំហាត់ប្រាណប្រសិនបើអ្នកពិតជាចង់ស្រកទម្ងន់តាមរបៀបដែលមានសុខភាពល្អនោះមិនមានវិធីអ្វីក្រៅពីការហាត់ប្រាណទៀងទាត់និងការធ្វើសកម្មភាពផ្សេងៗនោះទេការធ្វើលំហាត់ប្រាណកម្រិតស្រាលនិងខ្លាំងបញ្ចូលគ្នានឹងជួយឲ្យអ្នកស្រកទម្ងន់និងគ្រប់គ្រងទម្ងន់របស់អ្នកបានការហាត់ប្រាណក៏ជួយកាត់បន្ថយភាពតានតឹងនិងបង្កើនថាមពលអារម្មណ៍និងជួយឲ្យគេងលក់បានស្រួលវាបន្ថយហានិភ័យនៃជំងឺរ៉ាំរ៉ៃដូចជាជំងឺទឹកនោមផ្អែមប្រភេទទី2ជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលនិងជំងឺមហារីកផងដែរយកល្អគួរតែកំណត់ពេលវេលាជាក់លាក់ណាមួយក្នុងមួយថ្ងៃដើម្បីជាទម្លាប់ការហាត់ប្រាណរបស់អ្នកដូច្នេះអ្នកមិនត្រូវរំលងវាដោយសារតែលេសដែលអ្នកថាមិនមានពេលគ្រប់គ្រាន់ទី5បរិភោគអាហារដែលមានសុខភាពល្អរបបអាហារដែលមានកាឡូរីទាបនិងមានសុខភាពល្អគឺជាផ្នែកមួយដ៏សំខាន់នៃផែនការដ៏ល្អមួយក្នុងការសម្រកទម្ងន់ត្រូវប្រកាសថារួមបញ្ចូលផ្លែឈើបន្លែនិងគ្រប់ធញ្ញជាតិស្រស់ៗទៅក្នុងរបបអាហាររបស់អ្នកជំនួសដោយការញ៉ាំចំណីអាហារដែលឥតបានការនៅឲ្យឆ្ងាយពីអាហារជៀននិងខ្លាញ់កុំបរិភោគស្ករនិងអំបិលច្រើនពេកជ្រើសរើសគ្រប់ធញ្ញជាតិនិងប្រភេទអាហារដែលមានសុខភាពល្អជាងញ៉ាំអាហារដែលមានជាតិសរសៃនិងប្រូតេអ៊ីនច្រើនប៉ុន្តែមានកាបូអ៊ីដ្រាតតិចប្រូតេអ៊ីននឹងជួយឲ្យអ្នកមានអារម្មណ៍ឆ្អែតបានយូរនិងបន្ថយការចង់ញ៉ាំអាហារត្រូវចាំថាមិនត្រូវញ៉ាំអាហារច្រើនពេកទេជ្រើសរើសទឹកផ្លែឈើស្រស់ជំនួសទឹកផ្លែឈើដែលវេចខ្ចប់ដែលពោរពេញទៅដោយជាតិស្ករនិងសារជាតិរក្សាទុកប្រើប្រេងដូងសុទ្ធក្នុងរបបអាហាររបស់អ្នកវាងាយស្រួលក្នុងការរំលាយអាហារគឺល្អសម្រាប់សុខភាពរបស់អ្នកហើយវាក៏ជួយឲ្យរាងកាយរបស់អ្នកប្រមូលកាកសំណល់បានលឿនផងដែរជាពិសេសញ៉ាំអាហារតិចជាងមុនទី6ពិសាទឹកឲ្យបានច្រើនពិសាទឹកឲ្យបានច្រើនពេញមួយថ្ងៃដើម្បីជួយឲ្យរាងកាយលាងជាតិពុលវាត្រូវបានគេណែនាំឲ្យពិសាទឹកពី8ទៅ10កែវក្នុងមួយថ្ងៃក្រៅពីការជួយសម្អាតជាតិពុលចេញពីរាងកាយ
វាក៏ដុតបំផ្លាញជាតិខ្លាញ់បានលឿនផងដែរដូចគ្នានេះផងដែរបរិភោគផ្លែឈើនិងបន្លែឲ្យបានច្រើនដែលពោពេញទៅដោយទឹកទី7គេងឲ្យបានត្រឹមត្រូវការគេងឲ្យបានត្រឹមត្រូវនិងការសម្រាកលំហែគឺមានសារៈសំខាន់ណាស់សម្រាប់ការសម្រកទម្ងន់តាមពិតទៅកង្វះការគេងធ្វើឲ្យអ្នកញ៉ាំអាហារសម្រន់កាន់តែច្រើននៅពេលយប់ធ្វើឲ្យអ្នកឃ្លានអាហារនិងធ្វើឲ្យអ្នកហត់នឿយខ្លាំងសម្រាប់ការហាត់ប្រាណជាប្រចាំគេងមិនបានគ្រប់គ្រាន់ក៏អាចប៉ះពាល់ដល់ការសម្រកទម្ងន់បានដែរត្រូវប្រកាសថាគេងពី6ទៅ8ម៉ោងជារៀងរាល់យប់តើអ្នកមានគន្លឹះផ្សេងទៀតអំពីវិធីសម្រកទម្ងន់ឬទេសូមខមមិនខាងក្រោមសម្រាប់គន្លឹះនិងរូបមន្តផ្សេងទៀតសូមចុច Subscribe ហើយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗ